nó có này cái gọi là chọn lê xài mà dùng bây giờ ngày lấy vô mới vô trước liếp anh hai nữ liệp đó bệnh cao bị chết mất cái ba phần trăm បងប្អូនដឹងអត់អ្នកដែលខ្ញុំអាណិតខ្លាំងជាងខ្លួនខ្ញុំទៅទៀតគឺជាឪពុកក្មេករបស់ខ្ញុំផ្ទាល់ប្តីរបស់ខ្ញុំគឺជាកូនដែលគាត់ស្រឡាញ់ជាងគេហើយក៏ជាកូនដែលជួយគាត់ជាងគេគាត់តែងតែនិយាយថាគាត់បានកូនល្អគាត់បានកូនភាសាល្អតែនៅក្នុងពេលនេះគាត់បាត់បង់គ្រប់យ៉ាងតែខ្ញុំចង់ប្រាប់ប៉ាថាខ្ញុំនៅតែជាកូនភាសាដ៏ល្អរបស់ប៉ារហូតមិនទៅណាចោលប៉ានឹងមើលថែប៉ារហូតទោះជាអត់មានវត្តមានកូនប៉ាក៏ខ្លួនខ្ញុំផ្ទាល់គឺជាកូនភាសាស្រឡាញ់ប៉ាដោយប៉ាបង្កើតរបស់ខ្ញុំប៉ាតែងតែដើរនិយាយប្រាប់គេថាកូនភាសាម្នាក់នេះគឺជាកូនភាសាដែលកតញ្ញូចំពោះឪពុកម្ដាយក្មេកឪពុកម្ដាយបកាយយប់មិញគាត់ទៅផ្ទះខ្ញុំសោះស្រាប់តែមិញហ្នឹងគឺសូគេតែមកថាគាត់ដួលម៉ូតូបាក់ដៃបេះដូងខ្ញុំគឺខ្ទេចខ្ទីស្រណោះគ្រប់យ៉ាងពេលខ្លះក៏បន្ទោសខ្លួនឯងថាខ្លួនឯងអត់ល្អមិនមានពេលគ្រប់គ្រាន់មើលថែគាត់ឲ្យបានល្អតែខ្ញុំសន្យាថាខ្ញុំមិនឲ្យអ្នកមានគុណទាំងសងខាងអស់សង្ឃឹមចំពោះខ្ញុំនោះឡើយឥឡូវប៉ាក្មេករបស់ខ្ញុំគាត់បាក់ដៃត្រូវបញ្ជូនទៅវៀតណាមភ្លាមហើយកូនប្រុសទី2របស់គាត់ជូនទៅវៀតណាមផ្ទាល់ណែរឿងជិះម៉ូតូវិញគឺគាត់មិនចេះតិចដងតែចាស់ពេលខ្លះគឺពិបាកនិយាយប្រាប់គាត់ចេះតែគិតថាមិនអីតែមកដល់ពេលនេះគឺគ្រោះថ្នាក់ធ្ងន់ធ្ងររហូតដល់បាក់ដៃខ្ញុំពិតជាព្រួយបារម្ភពីគាត់ខ្លាំងណាស់ដោយសារឥឡូវគាត់គឺអាយុ80គ្រប់យ៉ាងជូនពរឲ្យប៉ាឆាប់ជាសះស្បើយឆាប់ត្រឡប់មកផ្ទះវិញខ្ញុំជឿថាប៉ាឃើញវីដេអូនេះហើយប្រកាសជាយំប៉ាត្រូវចាំថាប៉ានៅមានកូនប្រសានៅក្បែរប៉ាជានិច្ច